ជីវិតប្រៀបដូចជាការធ្វើដំណើរនៅលើផ្លូវមួយដ៏វែងឆ្ងាយប៉ុន្តែខុសគ្នាត្រង់ថាផ្លូវជីវិតមានឧបសគ្គច្រើនរាប់មិនអស់ដែលយើងអាចនឹងជួបប្រទះសម្រាប់ផ្លូវដែលយើងបានជ្រើសដើរយើងអាចទទួលយកបានគ្រប់យ៉ាងទាំងពេលរីករាយនិងពេលកាត់ទុក្ខព្រោះយើងគឺជាម្ចាស់នៃផ្លូវអ្នកផ្សេងគេអាចនឹងសាយចំអកឲ្យយើងឬមិនពេញចិត្តនឹងជម្រើសរបស់យើងប៉ុន្តែគេមិនបានមកជួយដោះស្រាយបញ្ហាយើងឡើយគេបានតែនិយាយបានតែថាយើងគួរតែអញ្ចេះគួរតែអញ្ចោះតែពេលនិយាយហត់ពួកគេក៏ស្ងាត់ការតស៊ូពុះពេជំនះនឹងបញ្ហានៅក្នុងជីវិតពិតជាលំបាកណាស់ទៅហើយដូច្នេះកុំយកសម្ដីមិនល្អរបស់អ្នកដទៃមកទុកដាក់ក្នុងចិត្តច្រើនពេកព្រោះវានឹងកាន់តែធ្វើឲ្យយើងអស់កម្លាំងចិត្តក្នុងការប្រឹងប្រែងបន្តទៅមុខទៀតរស់មកដល់វ័យប៉ុណ្ណេះក៏ល្មមឲ្យយើងចេះបដិសេធអ្វីដែលមិនល្អហើយយល់ព្រមទទួលយកតែអ្វីដែលល្អនិងស័ក្តិសមឲ្យយើងទទួលយកតែប៉ុណ្ណោះដំណើរតទៅមុខនៅសល់វែងឆ្ងាយណាស់រឿងខ្លះបើធ្វើមិនដឹងមិនលឺក៏ល្អហើយផ្ដោតទៅលើគោលដៅជីវិតរបស់យើងឲ្យបានល្អបំផុត